សូមគោរពនិងជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំលើកយកនៅភេសជ្ជៈ Work ហើយក៏ចង់នាំដំណឹងទៅដល់បងប្អូនទាំងអស់គ្នាផងដែរថាឥឡូវនេះគឺក្រសួងគាត់បានប្រកាសថាលែងឲ្យមានរង្វាន់ទាំងភេសជ្ជៈគ្រឿងផ្អែមនិងភេសជ្ជៈអីផ្សេងផ្សេងដូចជាគ្រឿងស្រវឹងអីចឹងណាបងប្អូនអញ្ចឹងគឺខាងក្រសួងគាត់លែងឲ្យមានរង្វាន់ហើយបងប្អូនណាហើយអញ្ចឹងដូចនៅថ្ងៃនេះគឺខ្ញុំលើកយកភេសជ្ជៈនេះគឺជាភេសជ្ជៈចុងក្រោយណាបងប្អូនហើយខ្ញុំក៏នឹងលែងមានការគាស់មើលរង្វាន់ភេសជ្ជៈអីទៀតហើយដោយសារតែឥឡូវនេះគឺក្រសួងចេញប្រកាសខែកញ្ញាហ្នឹងអញ្ចឹងគឺគាត់នឹងត្រូវដាច់ស្តុកត្រឹមខែកញ្ញាហ្នឹងហើយហើយអញ្ចឹងឥឡូវនេះគឺខ្ញុំសូមជូនដំណឹងទៅដល់បងប្អូនទាំងអស់គ្នាថាខ្ញុំនេះនឹងដូរពីមើលរង្វាន់នេះទៅជាធ្វើ content អីផ្សេងម្ដងបងប្អូនណាហើយមិនទាន់នឹងដឹងថាធ្វើ content អីទេបងប្អូនហើយបើបងប្អូនណាដឹងបងប្អូនអាចជួយប្រាប់ខ្ញុំអ្នកមួយទៅបើចង់ឲ្យខ្ញុំធ្វើ content អីដែរចង់ធ្វើ content ចែករំលែកដែរឬក៏ content អីផ្សេងផ្សេងដែលបងប្អូនចង់ចូលចិត្តមើលបងប្អូនអាច comment នៅខាងក្រោមបានបើសិនជាខ្ញុំគិតថាល្អបងប្អូនណាខ្ញុំនឹងយក content ហ្នឹងយកមកធ្វើឲ្យបងប្អូនមើលដូចសព្វថ្ងៃទាំងដែរហើយសម្រាប់ថ្ងៃនេះគឺខ្ញុំលើកយកនៅភេសជ្ជៈ Work ហើយបងប្អូនមើលលេងមកជុំទៅណាបងប្អូនហើយបើបងប្អូនមើលទៅឃើញត្រង់ចំណុចណាប្លែកបងប្អូនជួយ comment ម្នាក់មួយទៅហើយខាងនេះគឺចំនៅនេះបងប្អូនណាហើយខាងមុខនេះគឺរៀងចំអក្សរខាងនេះដែរហើយលេខខាងក្រោមគឺលេខ28ណាបងប្អូនលេខ28រៀងចាំងណាបងប្អូនចាំងហើយខាងលើនេះគឺ AS3 បងប្អូនណាកន្លែងហ្នឹងគឺលេខដដែលទេអត់ទាន់មានដូរអីទេណាបងប្អូនណាហើយអញ្ចឹងតោះយើងកុំឲ្យខាត់ពេលវេលាយូរយើងគាស់មើលកំប៉ុងនឹងតើចង់ដឹងថាត្រូវឬក៏ខុសអញ្ចឹងណាបងប្អូនហើយបងប្អូនដែលមិនទាន់ជួយចុច Subscribe សូមបងប្អូនជួយចុច Subscribe ដល់ Channel ខ្ញុំម្នាក់មួយទៅដើម្បីនឹងទទួលបាននៅវីដេអូផ្សេងផ្សេងហើយចាប់ពីពេលនេះទៅគឺខ្ញុំនឹងដូរធ្វើ content អីផ្សេងណាបងប្អូនយកមកចែករំលែកឲ្យបងប្អូនបានមើលវិញអញ្ចឹងអត់ទាន់ដឹងថាធ្វើ content អីទេបងប្អូនណាហើយឥឡូវយើងកុំឲ្យខាតពេលវេលាយូរយើងអត់មើលតែម្ដងទៅយើងកោះមើលណាបងប្អូនផាច់ហុយផ្សែងជុកណាបងប្អូនបងប្អូនអត់មើលត្រូវអត់បងប្អូនអរគុណអញ្ចឹងក៏អធិស្ឋានទៅដល់បងប្អូនផងដែរបើសិនជាកោះទៅអរគុណឬក៏មិនត្រូវរង្វាន់អីអធិស្ឋានណាបងប្អូនព្រោះខ្ញុំមកលើកនេះគឺមកជូនដំណឹងដល់បងប្អូនថាខែកញ្ញាហ្នឹងគឺគេឈប់ដូររង្វាន់ឈប់មានរង្វាន់ភេសជ្ជៈឬក៏គ្រឿងស្រវឹងអីទៀតហើយអញ្ចឹងគឺអធិស្ឋានទៅដល់បងប្អូនទាំងអស់គ្នាដោយសារតែវីដេអូនេះគឺអត់ត្រូវរង្វាន់អញ្ចឹងក៏បងប្អូនខន្តីនឹងអភ័យទោសផងហើយអញ្ចឹងគឺក្នុងវីដេអូនេះគឺក្នុងខ្ញុំនិយាយតែប៉ុណ្ណឹងទេបងប្អូនណាហើយបើមានកន្លែងណាលឹះលួសឬក៏ខុសទាស់នៅត្រង់ចំណុចណាមួយអីសូមបងប្អូនកុំគិតកុំយកអីបងប្អូនណាគឺគិតតាកន្លែងណាល្អល្អទៅបានហើយបងប្អូនណាហើយអញ្ចឹងគឺខ្ញុំមានតែប៉ុណ្ណឹងទេហើយក៏អរគុណច្រើនទៅដល់បងប្អូនទាំងអស់គ្នាដែលបានចូលមើលក្នុងវីដេអូនេះរហូតដល់ចប់ហើយខ្ញុំមានតែពាក្យថាអរគុណទៅដល់បងប្អូនទាំងអស់គ្នាហើយសូមបងប្អូនជួយគាំទ្រដល់ channel ខ្ញុំម្នាក់មួយទៅដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តនៅធ្វើវីដេអូផ្សេងផ្សេងដល់ចែករំលែកឲ្យបងប្អូនបានមើលបានស្ដាប់បានដឹងបានយល់អញ្ចឹងណាបងប្អូនហើយបើបងប្អូនគិតថាក្នុង channel នេះល្អសូមបងប្អូនជួយ comment នៅខាងក្រោមផងហើយយើងមុននឹងបញ្ចប់ក៏យើងសូមភ្លុកមួយសិនសូមជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀត។